សមាគមជាតិបានបើកប្រតិបត្តិការពិនិតទីតាំងលូគ្រឿងសម្អាងរបស់ Date Marina ក្រោយពីជនរងគ្រោះប្រើប្រាស់ធ្វើឲ្យប៉ះពាល់ដល់ស្បែកសមាគមជំនាញគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលคล้ายៗក្រសួងសាធារណការចុះត្រួតពិនិត្យទីតាំងលូគ្រឿងសម្អាងមួយកន្លែងជាផលិតផល brand DMLN នៅផ្ទះលេខ472ផ្លូវលេខ Downtown 7ភូមិគោកចំ្ប៉ា សង្កាត់ចោមចៅទី1ខណ្ឌពោធិសែនជ័យរាជធានីភ្នំពេញក្រោយទទួលពាកក្រោយពីទទួលពាកបណ្ដឹងពីជនរងគ្រោះប្រាប្រាស់ផលិតផលរោងការប៉ះពាល់ដល់ស្បែកផលិតផល brand DMLN ដែលគេដឹងថាជារបស់លោកស្រី Date Marina អតីតភរិយារបស់លោកដួងឆាយត្រូវបានសមាគមតកិច្ចបើកប្រតិបត្តិការឈ្មោះនៅវិលៀមម៉ង3រសៀលថ្ងៃទី12ខែមករាឆ្នាំ2022នេះ កម្លាំងសម្បត្តិករជំនាញបានបញ្ជាក់ការចោទប្រកាន់ទីតាំងខាងលើនេះធ្វើឡើងក្រោយពីទទួលពាក្យបណ្ដឹងពីជនរងគ្រោះដែលក៏ឡងមកបានប្រាស្រ័យផលិតផលធ្វើឲ្យរោងផលប៉ះពាល់ដល់រូបរាងកាយនិងសុខភាពជាដើមគណៈពេលដែលម្ចាស់ប្រែងផលិតផលខាងលើនេះឈ្មោះដេតម៉ាលីណាហើយយ៉ាងណាមិញក្រោយពីប្រតិបត្តិការរករបស់សម្បត្តិករมันបានធ្វើការដកហូតនូវសម្បារៈឬក៏ផោះតាងយកទៅនោះទេនឹងបានដកកម្លាំងទៅវិញ